Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asrafil mursalin nabiyyina wa habibina wa maulana Muhammad sallallahu alaihi wasallam amma ba. Assalamu alaikum warahmatullahi wabarakatuh. Alhamdulillah. Cho yeung mon chraen ne ka thai amna kon cho yeung to chpo Allah subhanahu wa ta'ala. Ko doy khnie ni dae yeung mon chraen ne ka taqwa ka khla to chpo Allah subhanahu wa ta'ala. Dao yeung bangkan ne amal ibadat robas yeung to chpo Allah subhanahu wa ta'ala. Alhamdulillah. Thngai ni chika izin pi Allah subhanahu wa ta'ala. Hai ko chi ka luphia nei កម្មវិធីរបស់យើងគឺជាកម្មវិធីអ៊ុស្រោះកម្មវិធីនៃការដាស់រំលឹកគ្នាទៅវិញទៅមកដើម្បីឲ្យខ្លួនយើងចិត្តទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាដើម្បីឲ្យខ្លួនយើងចងចាំមិនភ្លេចនូវអ្វីដែលជាភារកិច្ចរបស់យើងកាតព្វកិច្ចរបស់យើងទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាអល់ហាំឌូលីលឡាះបងប្អូនទាំងអស់ជាទីស្រឡាញ់ថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទមួយគឺគ្រឹះរបស់សាសនាអ៊ីស្លាម ដោយដែលយើងបានដឹងថាគ្រឹះសសរគ្រឹះនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺមាន 5 ដែលយើងហៅថា រុគុន អ៊ីស្លាម នប៊ី មូហាម៉ាត់ សល្លល្លោហុ អាឡៃហិ វ៉ាសាល់ឡាំ ក៏បានប្រសាសន៍ថា បូនីយ៉ាល អ៊ីស្លាម អាឡា 5 ឆាហាដាទុ អល់ឡា អ៊ីឡាហា អ៊ីឡាល់ឡោះ វ៉ អាន់ មូហាម៉ាត់ រ៉ាស៊ូលុល្លោះ វ៉ អ៊ីកាម សលាះ វ៉ អ៊ីតា អ៊ីស-សាកា វ៉ សោមិ រ៉ាម៉ាដាន វ៉ ហាជ្ជុល បៃត រ៉ាវ៉ាហុល បូខារី វ៉ មូស្លីម Nabi Muhammad sallallahu alaihi wasallam ក៏ បានប្រសាសន៍ថា សាសនា អ៊ីស្លាម របស់យើង ត្រូវ បាន គេ សាងសង់ ឡើង នៅ សសរ គ្រឹះ 5 ដែល សាសនិក អ៊ីស្លាម ទាំងអស់ យើង ត្រូវ តែ ប្រកាន់ ភ្ជាប់ ទី 1 គឺ ឆាហាដាទុ អល់ឡា អ៊ីឡាហា អ៊ីឡាល់ឡោះ វ៉ អាន់ មូហាម៉ាត់ រ៉ាស៊ូលុល្លោះ គឺ យើង ធ្វើ សាក្សី គ្មាន ទេ មិនចាំ ផ្សេង គឺ មាន តែ អល់ឡោះ តែ មួយ គត់ ហើយ ពិត ប្រាកដ ណាស់ ជាករិយាមូហាម៉ាត់សល្លល្លោះអាឡៃហិវ៉ាសាល់ឡាំគឺជាអ្នកនាំសាររបស់ទ្រង់វ៉ៃកោមិសសាឡាយើងបញ្ចូលសម្បះយ៉ាងវ៉ៃតាអ៊ីសាកាហើយយើងបរិច្ចាគនៅសកាតរបស់យើងវ៉ាសោមិរ៉ាម៉ាដានតមអាហារនៅក្នុងខែរ៉ាម៉ាដានវ៉ាហាជ្ជុលបៃតគឺយើងធ្វើធម្មយាត្រាហាជីបើសិនណាជាយើងមានលទ្ធភាពសសរគ្រឹះទាំង 5 នេះសាសនិកអ៊ីស្លាមទាំងអស់គឺត្រូវតែអនុវត្តតាមចាំបាច់គឺជាកាតព្វកិច្ច វាជាវាយិប ដូច្នេះ ថ្ងៃនេះខ្ញុំសូមលើកយកចំណុចទី1គឺ ឆាហាដាទុ អល់ឡា អ៊ីឡាហា អ៊ីឡាល់ឡោះ វ៉ អាន់ មូហាម៉ាត់ រ៉ាស៊ូលុល្លោះ គឺយើងធ្វើសាក្សី គ្មាន ទេ មិនចាប់ ផ្សេង គឺ មាន តែ អល់ឡោះ តែ មួយ គត់ ដូច ដែល យើង បាន ដឹង ហើយ សាសនិក អ៊ីស្លាម ទាំងអស់ ក៏ បាន ដឹង ហើយ ថា ឋាន សួគ៌ ត្រូវ បាន រៀបចំ ឡើង ដោយ អល់ឡោះ ជា ម្ចាស់ សម្រាប់ អ្នក ដែល មាន ជំនឿ អ្នក ដែល ធ្វើ ល្អ ហើយ អ្នក ដែល តែង តែ អនុវត្ត ប្រតិបត្តិ តាម នៅ អ្វី ដែល អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា បាន ដាក់ កាតព្វកិច្ច មក ចំពោះ យើង ជំនឿ ចាប់ ផ្ដើម ដោយ ការ និយាយ មាន ថា ជំនឿ របស់ យើង ដំបូង នោះ កើត ឡើង ដោយ ការ និយាយ យើង និយាយ ថា ម៉េច គឺ អាឈហាដុ អល់ឡា អ៊ីឡាហា អ៊ីឡាល់ឡោះ វ៉ អាឈហាដុ អាន់ មូហាម៉ាត់ រ៉ាស៊ូលុល្លោះ គឺ យើង ធ្វើ សាក្សី គ្មាន ទេ មិនចាប់ ផ្សេង គឺ មាន តែ អល់ឡោះ ហើយ មូហាម៉ាត់ គឺជាអ្នកនាំសាររបស់ត្រង់ នៅក្នុង ការ បង្រៀន របស់ សាសនា អ៊ីស្លាម ស្ថានភាព នៃ ជំនឿ ដែល មាន សុពលភាព របស់ មនុស្ស ម្នាក់ ត្រូវ បាន សារភាព ដល់ ផ្ទាល់ មាត់ បាន ន័យ ថា clear ដែល ខ្ញុំ បាន សូត្រ អម្បាញ់ មិញ នេះ គឺ អាឈហាដុ អល់ឡា អ៊ីឡាហា អ៊ីឡាល់ឡោះ វ៉ អាន់ មូហាម៉ាត់ រ៉ាស៊ូលុល្លោះ នេះ គឺ យើង ត្រូវ តែ សារភាព បាន ន័យ ថា យើង និយាយ ដល់ ផ្ទាល់ មាត់ យើង ជឿ នៅ ក្នុង បេះដូង របស់ យើង ហើយ យើង អនុវត្ត ជាមួយ នឹង កាយវិការ របស់ យើង នេះ បាន សរ បញ្ជាក់ ឲ្យ ឃើញ ថា យើង ទទួល យក នៅ សសរ គ្រឹះ ទី 1 របស់ សាសនា អ៊ីស្លាម បើសិន ណា ជា យើង ថា តែ នឹង មាត់ ថា គ្មាន ទេ មិនចាប់ ផ្សេង គឺ មាន តែ អល់ឡោះ ហើយ មូហាម៉ាត់ គឺ ជា អ្នក នាំសារ របស់ ទ្រង់ ប៉ុន្តែ កាយវិការ របស់ យើង វា ផ្ទុយ នៅ អ្វី ដែល យើង បាន និយាយ នឹង មាត់ វា មិន តាន់ គ្រប់ លក្ខណៈ សម្រាប់ អ្នក ដែល មាន ជំនឿ ទៅ ចំពោះ អល់ឡោះ សុបហានាហ៊ូ វ៉ាតាអាឡា នោះ ទេ អ៊ីម៉ាម ហាសាន់ អាល់ បាសារី
got man bachap rabyota, tamput chum nu and men crotic, tai chi cast from mass or minor day. Ru cast out a pip on a day. We could chum nu that man not chop look not do chat about you. Nung bong hang a kikurn tam re yak kai vika about you. Stay nung and dad, hide bong hang your kai vika about you. Be like an ani, tub bachat hai young kuchin at dal. Iman, that I mentioned to you about Allah Subhanahu wa Ta'ala, young put per cut. Knung by Yoki Muiku, Ashhadu Allah, Ilaha illallah, we kuchi Shahadah Tauhid. Manita kuchi Tauhid, Ruka to two score, Allah Chimacha. Hi, we kachi Mulutan crew, the Knossas Night Islam, some rap net and mentioned to you per cut. Hi, we kachi ka, rum look long when you go to Nur, Nika Twipe and Kum. ក៏ដូចជាការទទួលស្គាល់ថាអល់ឡោះគឺជាម្ចាស់គឺជាអ្នកបង្កើតលោកទាំងមូលដែលភាសាអារ៉ាប់គេហៅថាតៅហ៊ីដុលរ៊ុបូបៀយ៉ាបើថាអល់ឡោះស៊ុបហានាហូវតាអាឡាគឺជាអ្នកដែលបង្កើតពិភពលោកនិងម្ចាស់ដែលត្រូវគេគោរពហើយម្ចាស់ដែលត្រូវគេសុំជំនួយដែលគេហៅថាតៅហ៊ីដុលអ៊ូលូហ៊ីយ៉ាប្រយោគទី2គឺវ៉ាអិសហាដុអានណាមូហាម៉ាដុរ៉ាស៊ូលឡោះគឺយើងធ្វើសាក់សីពិតប្រាកដណាស់ Nabi Muhammad sallallahu alaihi wasallam គឺ ជា អ្នក នាំ សារ របស់ ទ្រង់ ដែល យើង ត្រូវ ជឿ ចាក់ ថា Nabi Muhammad sallallahu alaihi wasallam គឺ ជា Nabi ដែល ចុង ក្រោយ គេ បង្អស់ គឺ ជា អ្នក នាំ សារ របស់ Allah subhanahu wa ta'ala ចុង ក្រោយ គេ បង្អស់ គ្មាន Nabi ក្រោយ ពី គាត់ ទេ Allah subhanahu wa ta'ala ទ្រង់ បាន បន្ទូល ថា wa anzalna ilaykal kitab bil haqqi musaddiqan lima bayna yadayhi minal kitab wa muhaiminan alayhi ha jeung ban bachach kumpi qur'an oy ne doy pom nom muk neu ka pat dambei bachach neu awai da mien neu knong kumpi pi mun mok ning bachach piphiep tram trou nei kumpi qur'an tang nep atanei nei ayat nih keu allah subhanahu wa ta'ala chang bachach tha kot ban bachach kumpi al qur'an te kan nabi muhammad sallallahu alaihi wasallam dambei pom nom neu ការពិតដើម្បីពំនំនៅគម្ពីរអល់កុរអានឬការីមហើយបង្ហាញទៅកាន់មនុស្សលោកទាំងមូលដាក់វ៉ាស់ទៅចំពោះមនុស្សលោកទាំងមូលសូមបញ្ចប់ដោយបិលឡាតោហ្វិកវ៉ាលីតាយ៉ាអស្សាឡាមុអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហិវ៉ាបារកាតុហ៍